ឲ្យឃើញថាកម្ពុជាជៀសមិនផុតពីសង្គ្រាមដែលបង្កបង្កើតឡើងដោយក្រុមជ្រុលនិយមដែលមានសម្ដេចក្រមព្រះនរោត្តមរណរដ្ឋជាអ្នករៀបរៀងឡើងនៅសេណារីយ៉ូដ៏គ្រោះថ្នាក់ក្នុងការប្រឆាំងជាមួយសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីទី2និងការប្រឆាំងជាមួយគណបកប្រជាជនកម្ពុជាបញ្ហានេះសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីទី2មានប្រសាសន៍ថាងំជុលអាវុធខុសច្បាប់ហើយទៅប្រកាសថាព្រះអង្គមានសិទ្ធិក្នុងឋានៈជានាយករដ្ឋមន្ត្រីនិងជាអគ្គបញ្ជាការព្រះអង្គមានសិទ្ធិពេញលេញក្នុងការនាំចូលប៉ុន្តែព្រះអង្គមិនត្រូវភូតកុហកថាជាគ្រឿងបន្លាស់ទេចំណុចព្រះអង្គស្លាប់លើមុខតុលាការគឺកន្លែងហ្នឹងខ្ញុំទៅរារាំងអីបើព្រះអង្គចង់ទិញឲ្យវាត្រូវច្បាប់មិនមែនចាំបាច់ប្រើលុយគណបកឬក៏លុយរបស់ព្រះអង្គទេនាំចូលមកត្រឹមតែមកការពារព្រះអង្គត្រឹមតែមកការពារព្រះអង្គចាំបាច់ថាខ្លួនជាមានសិទ្ធិបើមានសិទ្ធិបញ្ជាអាសិទ្ធិស្រាវជ្រាវរបស់ខ្លួនតាមរយៈក្រសួងការពារប្រទេសក៏មកមិនចាំបាច់លួចលាក់ដាក់ថាជាគ្រឿងបន្លាស់ទេអត់លុយធ្វើសាលាតែមានលុយទិញកម្លាំងមានលុយទិញកម្លាំងទាំងនេះគឺជាឯកសារពិតជាក់ស្ដែងរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋដែលបានភូតកុហករាជរដ្ឋាភិបាលនិងបានភូតកុហកសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីទី2នៃរាជរដ្ឋាភិបាលកម្ពុជាពីបទការនាំទិញអាវុធខុសច្បាប់ចូលមកក្នុងប្រទេសកម្ពុជាដោយបានក្លែងបន្លំថាជាការនាំចូលនៅគ្រឿងបន្លាស់ទៅវិញអាវុធទំនើបមានហើយខ្វះតែកន្លែងបាញ់មួយមុខតែប៉ុណ្ណោះសំណួរសួរថាតើអាវុធដែលសម្ដេចក្រមព្រះបានទិញដោយខុសច្បាប់នោះយកទៅបាញ់អ្វីបាញ់នៅទីណាហើយបាញ់នៅពេលណាយើងនឹកមិនស្មានដល់ទាល់តែសោះថាកន្លែងដែលត្រូវបាញ់គឺនៅចំកណ្ដាលទីក្រុងភ្នំពេញតែម្ដងហើយបាញ់នៅយុគថ្ងៃទី17មិថុនាឆ្នាំ1997នឹងបាញ់ទៅលើផ្ទះរបស់ឯកឧត្តមឧត្តមសេនីយ៍ឯក6ប្លង់ឌីអគ្គនាយកនគរបាលជាតិពិតជាខ្មែរពូជអ្នកចម្បាំងមែនអ្នកក្លាហានជាពួកអនាធិបតេយ្យរបស់ក្រមជ្រុលនិយមដែលមានលោកហូសុបនិងលោកសេរីកុសលដែលជាមនុស្សដ៏ចំណិតបំផុតរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋបាននាំកម្លាំងទាំងកំរោលធ្វើការវាយប្រហារទៅលើផ្ទះឯកឧត្តម6ឡង់ឌីអគ្គនាយកនគរបាលជាតិប៉ុនប៉ងធ្វើឃាតនិងបង្កឲ្យមានការផ្ទុះអាវុធដោយចំហដើម្បីធ្វើការផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ផ្ទុះអាវុធនេះឯកឧត្តម6ឡង់ឌីមានប្រសាសន៍បញ្ជាក់ថាជាក៏ដែរអស់លោកបានថតវត្ថុតាងឃើញហើយដែលមានបេក្រងមកដើមហើយនឹងគ្រាប់ប្រហែលគ្រាប់នេះនៅពីមុខទីជាងផ្ទះខ្ញុំនេះដែលជាថតតាងស្រាប់ពួកពេលមកនេះគឺថាបងប្អូនសួរថាណ៎ឲ្យមកទៅអីបងឯងយឹមនៅដំណាក់ក្រុមព្រះមិនក៏មកដល់ទៅនេះគាត់តែមានបញ្ហាសួរចាប់ផ្ដើមមានការបាញ់មកសម្រាប់ថារះរបៀបគម្រាមមកលើកងកម្លាំងរបស់យើងខ្ញុំប៉ុន្តែពេលបាញ់នេះគឺថាធ្វើឲ្យកងកម្លាំងរបស់យើងខ្ញុំគឺ
បានន័យថាមិនអត់ធួតបានទៀតទេមិនអត់ធួតបានទៀតទេត្រូវតែបាញ់តបតអញ្ចឹងការបាញ់តបតជំនាញនេះគឺថាមានការបាញ់បន្ទុះសារាយគ្នានឹងប្រហែលជា10-15 នាទីបាទ15នាទីនេះជាបញ្ហាដែលធ្វើឲ្យមានការកើតបញ្ហានៃការផ្ទុះនេះយើងខ្ញុំសូមសន្និដ្ឋានថាការដែលសកម្មភាពនៃការធ្វើទាំងនេះគឺដោយចេតនារបស់សម្ដេចក្រុមព្រះនិងដៃជើងរបស់សម្ដេចក្រុមព្រះដែលមានបំណងដែលយើងខ្ញុំជាមេប៉ូលីសជាតិខ្ញុំតែងតែមានការក្តាប់អំពីព័ត៌មានចារកម្មថាគោលបំណងរបស់ខាងគណៈបព្វជនសិបិចដែលដឹកនាំដោយសម្ដេចរដ្ឋរិទ្ធនេះគឺមានបំណងគឺថាធ្វើយ៉ាងណាឲ្យមន្ត្រីអតីតដែលរបស់គណៈបព្វជនគឺ3នាក់ដែលត្រូវកំទេច3នាក់ដែលថាគឺមិនឲ្យគណៈបព្វជនគឺចុះថយអញ្ចឹងគឺទី1សម្ដេចហ៊ុនសែនទី2គឺអាដាមសោខេងទី3គឺមុខសញ្ញាខ្ញុំអញ្ចឹងគឺសកម្មភាពធ្វើ2យប់នេះទាំងថ្ងៃ16យប់ថ្ងៃ16យប់17វាបង្ហាញឲ្យឃើញទស្សនវិជ្ជាស្ដែងផុសតាំងជាស្ដែងដែលគេហ៊ានបង្រាយកងកម្លាំងរហូតណាប្រហែលដែលគិតពីតំណាក់ក្រុមព្រះមកមកដល់ទីនេះគឺយើងគិតធ្វើប្រហែលជា4ទៅ500ម៉ែត្រណាពីមានចេតនាមកធ្វើផ្ទាល់ដែលគេយល់ថាខ្ញុំនៅផ្ទះនេះវាអាចបាញ់បីករងតែមួយគ្រាប់ពីរគ្រាប់ចូលគឺថាអាចខ្ញុំគ្រួសារខ្ញុំកូនរបស់ខ្ញុំអាចគ្រោះថ្នាក់ដល់ជីវិតបាទអញ្ចឹងគឺនេះដែលគឺថាជាបញ្ហាចេតនាដែលគេចង់ធ្វើអ្វីដែលគេចង់លើកដែលថាផែនការរបស់គេនេះគឺថាគេធ្វើដោយចេតនាតែម្ដងមិនមែនជារឿងបញ្ហាចេតនាទេបើសិនជាព្រះអង្គមិនទុបប្រតិរបៀបនោះកុំថាឡៃត្រំហុកឡងឌីនៅទីនេះបាទជីតារបស់លោកហុកឡងឌីក៏ត្រំមិនបានដែរពីព្រោះយើងខ្ញុំមានអាវុធគ្រប់ធននឹងកំទេចផ្ទះលោកឲ្យទៅជាផេះបើក្នុងរយៈពេលមួយប្រព្រឹត្តភ្នែកបញ្ហានៃភាពតានតឹងកាន់តែថិតនៅឆ្ងាយទៅពីការទប់ស្កាត់របស់គណៈកម្មការចម្រុះដោះស្រាយបាតុភិបអសកម្មរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានឯកឧត្តមសោកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាប្រធានក៏ប៉ុន្តែក្នុងស្មារតីទទួលខុសត្រូវទៅលើជោគវាសនារបស់ប្រទេសជាតិនិងធានាដល់ការគង់វង្សនៅរបស់ប្រជាណាចក្រកម្ពុជាបញ្ហាទាំងឡាយត្រូវបានបិទផ្ចិតឡើងវិញអំពីការប៉ុនប៉ងក្នុងការផ្ទុះអាវុធនិងអំពើហិង្សាដែលជាការប្រឈមមុខដ៏គួរឲ្យព្រួយបារម្ភនេះអ្វីបានរសាត់ទៅដោយដុំពពកបញ្ហាបានចេញផុតពីព្រំដែនរបស់គណៈកម្មការចម្រុះហើយនារីត្រីថ្ងៃទី30ឧសភាឆ្នាំ1997ពួកកម្លាំងអាណាធិបតេយ្យដែលនាំយកចេញពីបន្ទាយតាំងកសាងដែលជាបន្ទាយសុវត្ថិភាពរបស់កងរក្សាព្រះអង្គមានលោកញឹកមុនឆៃជាអ្នកដឹកនាំបញ្ជាទៅបោះទីតាំងឈរជើងនៅព្រែកតាតែនបានផ្ទុះអាវុធគ្មានច្បាប់ទម្លាប់ធ្វើឲ្យប្រជាពលរដ្ឋរស់នៅជុំវិញតំបន់នេះនិងកំណត់ផ្លូវជាតិលេខ5ត្រូវបានផ្អាកចរាចរណ៍មួយរយៈពួកអាណាធិបតេយ្យជ្រុលនិយមបានប្រើប្រាស់ច្បាប់ព្រៃនៅក្បែរទីក្រុងភ្នំពេញរលកបញ្ហាដែលផ្ដួចចេញដោយមហិច្ឆតាសង្គ្រាមបានភៀយជាចំហាយហើយក្នុងដំណាក់កាលជាប្រវត្តិសាស្ត្រនៃការពង្រួបពង្រួមជាតិសាសនាជាតិដើម្បីស្វែងរកសន្តិភាពមួយពិតប្រាកដនៅកម្ពុជាព្រមទាំងរួមគ្នាស្នាកសាងអភិវឌ្ឍប្រទេសជាតិឡើងវិញកងយុទ្ធពលខេមរភូមិន្ទនិងរងកម្លាំងប្រដាប់អាវុធជាតិកម្ពុជាចូលរួម
អនុវត្តឲ្យបានមឹងម៉ាត់បំផុតនៅវត្តបញ្ជារបស់សហអគ្គបញ្ជាការលេខ0502ការ7អបកចុះថ្ងៃទី26ខែកុម្ភៈឆ្នាំ1997ស្ដីពីការរក្សាការពារសន្តិសុខជូនប្រជាពលរដ្ឋនិងរក្សាសុវត្ថិភាពសម្រាប់ភ្នំសាធារណៈជាក់ស្ដែងបន្តចូលរួមអនុវត្តឲ្យបានត្រឹមត្រូវនៅវត្តបញ្ជាខាងលើនេះដោយមិនចលាត់កម្លាំងប្រណាប់អាវុធគ្រប់ប្រភេទដែលខុសពីបទបញ្ជាឬគ្មានបទបញ្ជាទន្ទឹមនឹងនេះរាំងស្កាត់ឲ្យបាននូវការបំពាក់អាវុធនិងការប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតពីស្ថាប័នមានសមត្ថកិច្ចក្នុងនាមសហរដ្ឋមន្ត្រីក្រសួងការពារជាតិនឹងជាសហអគ្គនាយកជាការរងនៃកងកម្លាំងប្រដាប់អាវុធជាតិកម្ពុជានិងនាយអគ្គសេនាធិការនាយអគ្គសេនាធិការរងសូមធ្វើការអំពាវនាវឲ្យបានអោយរលកម្លាំងប្រដាប់អាវុធជាតិកម្ពុជាមន្ត្រីរាជការគ្រប់ជាន់ថ្នាក់និងប្រជាពលរដ្ឋទូទាំងប្រទេសត្រូវចូលរួមអនុវត្តឲ្យបានមឹងម៉ាត់បំផុតនៅបទបញ្ជារបស់សហអគ្គបញ្ជាការលេខ0502ការ7អបកចុះថ្ងៃទី26ខែកុម្ភៈឆ្នាំ1997មិនត្រូវធ្វើសកម្មភាពទាំងនយោបាយយោធាគាំទ្រគណៈបកណាមួយដែលខុសពីអភិបាលក្រិតនៃកងយុទ្ធពលខេមរៈភូមិន្ទដើម្បីរួមចំណែករក្សាស្ថិរភាពនយោបាយរក្សាការពារសន្តិសុខជូនប្រជាពលរដ្ឋរក្សាសុវត្ថិភាពសម្រាប់ស្ងប់សាធារណៈឲ្យបានកាន់តែល្អប្រសើរថែមទៀតរួមគ្នាស្នាកសាងអភិវឌ្ឍមាតុភូមិយើងឲ្យរីកចម្រើនលើគ្រប់វិស័យក្រមពលឿននៃសុខសន្តិភាពនិងសុភមង្គល។